ជំរាបសួរប្រិយមិត្តជាពិសេសពុកម៉ែបងប្អូនដែលនិយមតាមដានតម្រុយឆ្នោតយួនជារៀងរាល់ថ្ងៃសូមស្វាគមន៍មកកាន់ Channel ស្ដេចឆ្នោតយួនរបស់ Admin សាជាថ្មីម្ដងទៀតថ្ងៃនេះគឺត្រូវនឹងថ្ងៃទី12ខែកក្កដាឆ្នាំ2026 Admin យើងមានលេខតម្រុយល្អមែនទែននិងបានធ្វើការសម្រិតសម្រាំងយ៉ាងម៉ត់ចត់ដើម្បីនាំយកតម្រុយលេខពិសេសៗដែលមានភាគរយខ្ពស់ក្នុងការចេញនៅថ្ងៃនេះមកចែកជូនពុកម៉ែបងប្អូនទស្សនានិងយកទៅផ្សងសំណាងហើយលាភហើយជ័យទាំងអស់គ្នាណាបាទប៉ុន្តែមុននឹងបង្ហាញលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះ Admin សូមចិត្តពុកម៉ែបងប្អូនដែលទើបតែមកថ្មីឬបងប្អូនដែលមើលរាល់ថ្ងៃតែមិនទាន់បានចុច Subscribe ទេសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុចសញ្ញាកណ្ដឹងចុច Like និង Comment ពាក្យថាហេងហេងឬដល់សេ8នៅក្រោមវីដេអូនេះម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តសម្រាប់ Admin ក្នុងការខំប្រឹងស្រាវជ្រាវស្វែងរកលេខល្អៗលេខឆុតៗមកចែកជូនបងប្អូនដែលឥតគិតថ្លៃនិងមិនមានការទារសគុណទឹកតែនោះទេបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាអញ្ចឹងសម្រាប់អូសខ្ទង់របស់យើងថ្ងៃនេះ admin សូមណែនាំជើងលេខពីរខ្ទង់ដែលមានសង្ឃឹមជាងគេគឺអូសខ្ទង់90និងខ្ទង់30អញ្ចឹងយើងមានអូស90និង30បាទចំពោះលេខត្រេងពីរខ្ទង់ admin ក៏មាន4គ្រាប់ឲ្យពុកម៉ែបងប្អូនដែល admin បានសម្រាំងទុកយ៉ាងស្អាតគ្រាប់ទី1មាន91 92 37និងលេខចុងក្រោយគឺលេខ39គ្រាប់នេះគឺល្អសម្រាប់បងប្អូនយកទៅលេងត្រេងការពារចឹងសម្រាប់លេខ2ខ្ទង់ទាំង4គ្រាប់នេះមាន91 92 37និង39ពុកម៉ែបងប្អូនអាចធ្វើការពិចារណាបានបើស្រឡាញ់គ្រាប់ណាពេញចិត្តគ្រាប់ណាអាចយកទៅផ្សងសំណាងបានទាំងវេនថ្ងៃនិងវេនយប់ឥឡូវចូលដល់3លេខសម្រាប់បងប្អូនដែលចូលចិត្តផ្សងសំណាងលុយដុំថ្ងៃនេះ admin មាន2គ្រាប់ពិសេសដែលបងប្អូនអាចយកទៅលេងបានចំពោះ3លេខគុណគ្រាប់ទី1គឺលេខ192ហើយនិងគ្រាប់ទី2មាន739គុណអញ្ចឹងសម្រាប់3លេខយើងមាន192និង739គុណបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ស្ដេចឆ្នោតយួនបានឈានចូលមកដល់ទីបញ្ចប់ហើយតម្រុយឆ្នោតរបស់ admin មានតែប៉ុណ្្នឹងខ្លីៗទេបាទសម្រាប់យកទៅកម្សាន្តលេងជាចុងក្រោយ admin សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អហេងហេងត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់កប់គ្រប់គ្រប់គ្នាណាបងប្អូនបាទជម្រាបលានិងជួបគ្នានៅវីដេអូថ្ងៃស្អែកជាបន្តទៀត bye bye.